បាទសូមសួស្ដីរីករាយពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែតានិញខ្ញុំតាមដាននិងគាំទ្រនៅឆ្នេរមីឌៀមញូរបស់ខ្ញុំបាទថ្ងៃនេះបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រនតែរឿនណាតបងហាញពី Top 5 MJ 2021ក្នុងចិត្តនាងស្រាប់តែអ្នកគាំទ្រធ្វើបែបនេះព្រាតបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមជួយចែកស្ដាប់បានម្នាក់មួយ subscribe ពីជឿនឹងរឿងកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាប់ដោយតទៅនេះដំណើរការនៃកម្មវិធីប្រកួត Miss Universe 2021នៅឯប្រទេសអ៊ីស្រាអែលកំពុងតែប្រព្រឹត្តទៅយ៉ាងរលូនដោយវគ្គផ្ដាច់ព្រ័ត្រនឹងធ្វើឡើងនៅរាត្រីថ្ងៃទី12ខែធ្នូឆ្នាំ2021ខាងមុខនេះក្នុងនោះមហាជននិយមគាំទ្រវិស័យបវរកញ្ញាជាពិសេសកម្មវិធីប្រកួតលំដាប់ពិភពលោកខាងលើក៏បានស្វែងរកបវរកញ្ញាក្នុងដួងចិត្តរបស់ពួកគេរួចជាក់ជាមិនខានដោយម្នាក់ៗក៏កំពុងរំពឹងថាបវរកញ្ញាក្នុងបេះដូងរបស់ខ្លួននឹងមានឱកាសឈានដល់វគ្គ Top ថែមទាំងសំទោសថែមទៀតផងបើក្រឡេកមកមើល Miss Universe Cambodia 2018កញ្ញារឿនណាតឯនេះវិញក៏មិនខុសពីអ្នកគាំទ្រនោះឡើយកញ្ញាក៏បានស្វែងរកបវរកញ្ញាក្នុងដួងចិត្តរបស់ខ្លួនចំនួន5រូបដោយនាងបានរំពឹងទុកថាអាចនឹងក្លាយជា Top 5ទៀតដោយក្នុងនោះមានបវរកញ្ញាហ្វីលីពីនឥណ្ឌាជប៉ុនប៊ីលីងនិងកញ្ញារឿនណាតក៏បានជ្រើស Miss Universe Cambodia 2021កញ្ញាងិនម៉ារ៉ាឌីជា Top 5ក្នុងក្រអៅបេះដូងរបស់នាងផងដែរស្របក្នុងនោះក្នុងការបង្ហាញ Top 5ក្នុងដួងចិត្តរបស់ខ្លួនជាសាធារណៈនោះអ្នកលេងបណ្ដាសង្គម Facebook ជាច្រើនក៏បានចាប់ផ្ដើមចូលខមមិនមិនសំទុខមមិនប្រងព្រឹត្តបន្តពីកញ្ញារឿនណាតដោយបង្ហាញពី Top 5 Miss Universe 2021របស់ខ្លួនជាបន្តបន្ទាប់ហើយក្នុងនោះគឺគេសង្កេតឃើញថាមានអ្នកគាំទ្រMiss Universe Cambodia ងិនម៉ារ៉ានីជាច្រើនផងដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគុណទីចុងបញ្ចប់នៃព័ត៌មាននេះបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់គាត់ខាតនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងដែរសូមអរគុណនិងសូមជម្រាបលាបាទ